រៅជួបផ្ទាល់ជាមួយគម្ពូតារាចម្រៀងព្រាបសវັດធ្វើឲ្យប៉ែនចម្រងទម្លាយប្រាប់រឿងមួយដែលមានអ្នកខ្លះមិនធ្លាប់បានដឹងនោះគឺចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមទៀតណានោះសូមទទួលស្គាល់បន្តជាមួយនឹងខ្ញុំព្រមឹកក៏ដូចជាមហាជនទូទៅពិតជាបានជ្រាបរួចមកហើយកាលពីថ្ងៃទី25ខែសីហាឆ្នាំ2020ទឹកកន្លងផុតប៉ុន្មានថ្ងៃនេះអគ្គញាឡេនណវត្រាបានធ្វើឲ្យគ្រប់គ្នាមានការចាប់អារម្មណ៍ នឹងភ្ញាក់ផ្អើលជាខ្លាំងក្រោយរៀបចំកម្មវិធីដ៏ពិសេសមួយតទួលស្វាកងវត្តមានកម្ពុជារាជជំនៀងព្រាបសវັດមកកាន់ក្រុមហ៊ុនជំនៀងកលសីនាវត្រាស្ទើរតែគ្មាននរណាមេនឹកស្មានដល់ក្នុងនោះសូម្បីតែលោកព្រាបសវັດក៏បានបង្ហាញក្តីរំភើបចិត្តជាខ្លាំងផងដែរពិធីដ៏អធិកអធមនេះបានរៀបចំធ្វើឡើងនៅឯសម្ថាគារ Garden City ចិត្តវិកមានឆ្នេះឆ្នេះទល់មុខស្ថានីយ៍ទូរទស្សន៍ PNN មួយវិញទៀតគេឃើញលោកព្រាបសវັດបានថតរោគទុកជាអនុស្សាវរីយ៍ជាមួយភញគិតយុដែរមានមុខមាត់ដาราល្បីៗជាច្រើនដួងនិងបងបងសាពរមានដែលបានចូលរួមក្នុងកម្មវិធីនេះផងដែរប្រកបដោយក្តីរីករាយនិងសិស្សនាហដូចជាក្រុមគ្រូសាតែមួយ ក្នុងនោះលោកប៉ែនចម្រងដែលជាពិធីករដល់ល្បីក៏បានជួបផ្ទាល់ជាមួយលោកព្រាបសវតផងដែរព្រមទាំងទម្លាយរឿងមួយដែលមានអ្នកខ្លះពិតជាមិនធ្លាប់បានដឹងដោយលោកបញ្ជាក់ថាកម្ពុជាតារាចម្រៀងលោកព្រាបសវតព្រាបសវត My Idol Am Your Big Fan ខ្ញុំពិតជាមានកិត្តិយសខ្លាំងណាស់ដែលបានជួបផ្ទាល់ជាមួយបងប្រុសអរគុណបងនៅកੈវិការប្រកបដោយគុណធម៌ចេះគោរពស្រឡាញ់រួសរាយរាក់ទាក់ from ទាំងផ្ដាល់ដំบวนមានល្អល្អថែមទៀតពិតជាស័កសមជាតារាគម្រូមែនចា៎នេះគឺជាពីពេចដែលលោកប៉ែនចម្រងបានបង្ហោះនៅក្នុងបណ្ដាញសង្គមទំនាក់តំណងដែលមានការគោរពស្រឡាញ់ចាតារាចម្រៀងពិសវត្តហើយជាពិសេសនោះរូបលោកគឺបញ្ចេញកੈវិការមកប្រកបដោយគរុធោចចេះគោរពស្រឡាញ់រុរីរយៈតដល់ លោកនឹងភ្ញៀវកិត្តិយសផ្សេងផ្សេងដែលបានមកចូលរួមផងដែរនឹងក្នុងការចាកម្មវិធីចាទទួលស្វាគមន៍គ្រប់លោកចូលនៅក្នុងព្រឹត្តិការណ៍កលសីណវត្រាតកតងទៅនឹងពមមីនីក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតែងតែនយោងគ្រប់ត្រលើអេពីដេលីញូរបស់នាងខ្ញុំប្រសិនបើលោកនេះចង់បន្តទទួលបានពមមីនថ្មីក្តៅក្តៅផ្លូវផ្លែកហើយទាន់ហេតុការណ៍នោះ សូមជួយចុច like share និង subscribe លើឆានែលរបស់នាងខ្ញុំផងដើម្បីបន្តទទួលបានប៉ុមមានថ្មីថ្មីបន្តទៀតមានពាក្យពិបាកសម្ដីត្រង់ណាសូមរំលងក៏សំខាន់តែឲ្យភ័យតូចទុកជំនួនផងដែរចា៎សូមអរគុណសូមជម្រាបលា